បាទអរគុណយ៉ាងជ្រាលជ្រៅបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូនេះបាទហើយនេះគឺជាវីដេអូថ្មីមួយទៀតហើយដែលខ្ញុំបាទធ្វើការចែករំលែកជូនបងប្អូនពាក់ព័ន្ធជាមួយនឹងជំនេះដឹងបាទផ្នែកសុខភាពបាទតាមបែបធម្មជាតិបាទថាតើខ្ញុំបាទជ្រើសរើសក៏ដូចជាបង្ហាញចែករំលែកបងប្អូននៅក្នុងឋានអវ័យហើយទិះពិសាលជំងឺអវ័យបាទណា អញ្ចឹងបងប្អូនបានឃើញនៅក្នុងស ্লাই មួយនេះស្រាប់ហើយបាទខ្ញុំសូមបង្ហាញជារូបភាពឲ្យនឹងបានចំណងជើងក៏ដូចជាសិសេរនៅតាមរបៀបនៃការប្រើប្រាស់ក៏ដូចជាធៀបផ្សំនិងការធ្វើជាដើមណាតោះដើម្បីកុំខាត់ពេលយូរក៏សូមរីរាយទស្សនាការចែករំលែកជាមួយខ្ញុំបន្តទៅអញ្ចឹងនៅក្នុងនេះគឺខ្ញុំបង្ហាញពីឆ្នាំក្អោណា ແລະបងប្អូនអ្នកសារក្អកជាប្រចាំណាជួនកាលពេលយកឈ្លក់ក្អកមករហូតហ្នឹងបាទបុកបុកក្អកមកជាប្រចាំហ្នឹងបាទហើយនេះគឺជារោគសញ្ញាមួយដែលយើងកំຕົកវាយូអីដែលសារពេលយើងក្អកទៅវាអាចបំលែងអាចធ្វើប៉ះប៉ះដល់សួតរបស់យើងផងដែរបាទតោះឥឡូវយើងទៅមើលធៀបផ្សំទាំងអស់គ្នាបាទទីមួយយើងមានខ្ទឹមក្រហមចំនួន6មើមនេះបងប្អូន 6ផ្លែមកបាទប៉ន្តែបែបយ៉ាងមិនបាច់យកធំធំវិញយើងយកប៉ុណ្ណឹងមិនໄດ້តូចតូចហ្នឹងដលសាតូចតូចអឺយើងវាមានចិត្តហាងខ្លាំងណាស់វាមានចិត្តហាងខ្លាំងវាមានប៉ាពីកបូចំពោះការអើពជាបាលជំងឺក្អកហ្នឹងអញ្ចឹងយើងយក6ផ្លែហើយទឹកខ្មុំចំនួន3ស្លាបព្រាបាយណារបៀបធ្វើហាន់ខ្ញៃសំដៅហាន់អឺខ្ទឹមក្រហមហ្នឹងបាទឲ្យខ្ញុំដាក់ខ្ញៃបាទជាស្រ័យបងប្អូន ញឹមសេតខ្ញៃអញ្ចឹងអរជាស្រាលលើហ្នឹងគឺហាន់ខ្ទឹមក្រហមណ៎បាទជាចំណត់ចំណិត្តណ៎ឲ្យយកទឹកខ្មុំគឺ3ស្លាបព្រាបាយមកត្រាំណ៎ចំនួន6ម៉ោងរួចយើងច្រោះយកបាទទឹកខ្មុំជាការស្រេចបងប្អូនណាបាទចាំបងប្អូនបានមើលនឹងស្លាយនេះគឺញឹមសេខុសទេបាទហាន់ខ្ញៃតែយើងមិនដោះហាន់ខ្ញៃទេយើងហាន់ខ្ទឹមណាបងប្អូនហាន់ខ្ទឹមក្រហមនេះបានដាក់ក្នុងរូបភាពស្លាយតែម្ដងបាទ បានខាងវាចេញជននិន្និធមកបាទគឺអាចយកពេល6មើមបាទតូចតូចនេះយើងហានយើងបកសបកវាហើយយើងហានវាយីជននិន្និធមកហើយយើងយកវាទៅត្រាំជាមួយនឹងបាទតែខ្មុំណែត្រាំមួយទៅខ្មុំបាយបីស្លាព្រាបាយហ្នឹងបាទហើយយើងត្រាំវាបាន6ម៉ោងណែ6ម៉ោងនេះនឹងដើម្បីឲ្យវាចេញនៅជាតិឆ្នាំបងប្អូនណាអញ្ចឹងខ្ញុំបាទសូមបង្ហាញពីរបៀបនៃការប្រើប្រាស់តែយើងប្រើប្រាស់យើងបោរប្រពយ៉ាងម៉េចបាទ អ <mob> ញ្ច so, ឹងបងប្អូនស្រួលទ <laughs> េបងប្អូនអាចហូបវ like ាមួយថ្ងៃប music... when... ាទមួយដងក៏បានដែរណាបងប្អូនសូមបញ្ជាក់ថាបងប្អូនធ្វើមួយថ្ងៃគឺសម្រាប់តែមួយថ្ងៃបងប្អូនណាហូបមួយថ្ងៃពេលណាក៏បានដែរប៉ុន្តែយើងហូបមុនបាយបាទហូបមុនបាយឲ្យ15នាទីដល់20នាទីនេះមុនបាយណាដើម្បីវាទៅជាបាល់បញ្ហាក្អកហ្នឹងហើយពាក់ព័ន្ធជាមួយនឹងការហូបនេះបាទបងប្អូនបើសិនជាបងប្អូនផ្លេចហូបមុនបាយ បងប្អូនអាចហូបក្រយបាយបានប៉ុន្តែយើងຕົកច្រឡះពេល1ម៉ោងណាតើ1ម៉ោងកន្លះដើម្បីយើងធ្វើការហូបក្រយបាយហ្នឹងពួកខ្ញុំវាខ្លាំងយើងរវល់ច្រើនយើងភ្លេចហើយខ្លាំងពេកដាក់ផ្លឹបយូរតែម្ដងប៉ុន្តែបើសិនយើងភ្លេចហូបមួយបាយយើងអាចហូបក្រយបាយបានប៉ុន្តែຕົកច្រឡះពេល1ម៉ោងទៅ1ម៉ោងកន្លះបាទទៅវាមានសិទ្ធិភាពខ្ពស់បាទ nâng hay សម្រាប់វីដេអូនេះខ្ញុំមានប៉ុណ្ណឹងទេហើយវីដេអូគឺជាការជាការចែករំលែកពាក្យពន្យល់ជាមួយនឹងជំងឺក្អកបងប្អូនណាបងប្អូនតាំងតាសាក្អកជាប្រចាំបងប្អូនធ្វើតាមខ្ញុំបាទទៅហើយនឹងមានប្រសិទ្ធភាពហើយយ៉ាងយូរគឺថាមួយអាទិត្យហ្នឹងគឺយើងដកលទ្ធផលមួយអាទិត្យណាបងប្អូនហើយបើសិនជាហូបមួយអាទិត្យទៅអត់បានវាអាចស្ライទៅលើបងប្អូនបាទថាតើបងប្អូនក្អកតាំងពីពេលណាមកបាទក្អក អ <laughs> ើថ្មីថ្មីឬក៏យូរមកហើយណាឲ្យស្ rawValue ទៅលឺបងប្អូនទេបងប្អូនជាយាមហូបវាទៅណាបាទអញ្ចឹងការហូបឆ្នាំខ្មែរប្រៀបបីដូចជាតន្សំលុយហ្មងបាទតន្សំលុយតិចតិចអញ្ចឹងបាទបងប្អូនមិនអាចចាប់ដើមតន្សំរອບលៀនទេបងប្អូនតន្សំ1000 2000ទៅគឺយើងនឹងបានចរើនេះគ្នាបងប្អូនណាមិនដូចឆ្នាំពីឆ្នាំពេទគឺយើងហូបណាគឺយើងហូបម្ដងគឺអាចមានសិទ្ធិភាពភ្លាមភ្លាមភ្លាមដៅបាទ ហើយវាអាចប៉ះពាល់ដល់សុខភាពយើងដែរបើគាត់ទៅទេបើតាមផ្នែកខ្មែរយ៉ាងអត់ទេវាវាមានប្រសិទ្ធភាពយូរប៉ុន្តែវាបាទវិធីនេះគ្នាបងប្អូនណាបាទហើយសូមបញ្ជាក់ម្ដងទៀតថាអាឫសខ្ទឹមក្រហមនេះហើយទឹកខ្មុំនេះគឺជាឫសមួយប្រភេទដែលអាចជួយដល់កម្លាំងអូនតូចរបស់ខាងបារោះបារោះដែលគាត់បាទអឺខ្សោយបងប្អូនណា ពីពីយើងហូបតគឺវាមានប្រសិទ្ធភាពពាក់ព័ន្ធជាមួយនឹងការចោះខ្សោយបាទផ្លោកហេតុហ្នឹងណាស់សម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងហើយបើសិនជាពេញចិត្តនឹងការចែករំលែកមួយនេះបាទកុំភ្លេចជួយចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីជាប្រយោជន៍ក៏ដូចជាលើកទឹកចិត្តខ្ញុំបាទហ្នឹងអឺ m បង្កើតវីដេអូថ្មីថ្មីជូនមកបងប្អូនបាទទស្សនាក៏ដូចជាស្ដាប់ដើម្បីជាចំណេះដឹងសម្រាប់ធ្វើការជីបាល chúng người được bảo bọc bảo, ôn bảo bà. Xem nào tiếp khi bà xong thì biết à, quần.